មវិធីខ្លមើលប្រចាំសប្តាហ៍ថ្ងៃនេះខ្ញុំបាទគុលបញ្ញានាយកខំហ្វ្រែលនាំមកនៅប្រធានបទថ្មីមួយទៀតនៅស្ដីអំពីការប្រឈមរបស់របបនិងមេដឹកនាំផ្ដាច់ការការប្រឈមនេះគឺថាការប្រឈមដែលมันអាចកិច្ចបានដែលมันអាចថាដោះស្រាយបានទេហើយការប្រឈមនឹងនឹងអាចខ្លាចទៅជាបញ្ហាដែលมันអាចកិច្ចវេះបានគឺចេញមកពីសម្ពាធរបស់ប្រជាពលរដ្ឋពីសម្ពាធកម្លាំងសេដ្ឋកិច្ចកម្លាំងយោធាឬក៏កម្លាំងនយោបាយផ្សេងទៀតដែលសម្ពាធនោះគឺថាធ្វើឲ្យពួករបបបដិការឬមេដឹកនាំបដិការនឹងពិបាកកិច្ចនឹងប្រឈមហើយនឹងជួបតិចហើយច្រើនដែលធ្វើឲ្យរបបនោះមិនអាចឋិតថេរបានឬក៏មេដឹកនាំនោះរក្សាអំណាចបានតែប្រធានបទនេះខ្ញុំធ្លាប់បានលើកនិយាយពីលំមុនហើយពីភាពទន់ខ្សោយនៃរបបផ្ដាច់ការហើយគាត់នៅលើកនេះខ្ញុំយកមកបន្តទៀតហើយការដែលនិយាយប្រធានបទនេះតាមពិតមានអត្ថបទថ្មីដែលគេនិយាយនៅក្នុងទស្សនវិដ័យប្រជាធិបតេយ្យ Journal of Democracy ហ្នឹងគេថាគេបានរកឃើញអំពីការប្រជុំដែលมันអាចនិយាយថាការប្រជុំរបស់បដិការឬមេដឹកនាំបដិការនេះជាពិសេសនៅក្នុងប្រមាណទស្សវត្សកន្លងមកនេះហើយមកដល់បច្ចុប្បន្នផងដែរប៉ុន្តែដូចសម្ដងមុននឹងខ្ញុំចែកទៅក្នុងប្រធានបទនេះខ្ញុំតែងនិយាយនៅសភាពការមួយចំនួនដែលតទៅនឹងស្ថានភាពនយោបាយការបោះឆ្នោតនានាប៉ុន្តែគ្រាន់តែខ្ញុំចង់បញ្ជាក់បន្ថែមបន្តិចថាអ្វីដែលខ្ញុំលើកឡើងមកពិភាក្សានៅពេលនេះមិនតេតិនឆ្លុះបញ្ចាំងនឹងជំហររបស់ស្ថាប័នអង្គការនានាទេដែលខ្ញុំបានកំពុងធ្វើការបម្រើពួកគេដូចជាអង្គការ Confrel ឬអង្គការនានាគឺថាខ្ញុំមិនគឺថាមិនតិចខ្ញុំមិនឆ្លុះបញ្ចាំងទេវាគ្រាន់តែជាមតិរបស់ខ្ញុំផ្ទាល់តាមការសង្កេតដែលខ្ញុំឃើញឬក៏តាមការអានការដឹងរបស់ខ្ញុំតែប៉ុណ្ណោះចំណុចទី1នៅក្នុងស្ថានភាពដែលខ្ញុំមើលឃើញពីមុននៅក្នុងដំណើរការនៅក្នុងប្រទេសកម្ពុជានេះស្ថានភាពនយោបាយស្ថានភាពបោះឆ្នោតនេះឥឡូវនេះទៅបីនៅក្នុងដំណើរការនៃការឃោសនាបោះឆ្នោតក៏ដោយគឺថាប្រធានបទដែលឃើញក្តៅគគយកមកភាសាហ្នឹងគឺថាហាក់ដូចជាមិនទាន់ឃើញមិនដូចពីមុនទេដែលប្រធានបទសំទុះដែលនិយាយទៅលើរឿងព្រំដែននៃរឿងអន្តោជនបញ្ហាអន្តោប្រវេសន៍ឬក៏បញ្ហាសង្គមសេដ្ឋកិច្ចធំធំនោះមកដេញដោលគ្នាដែលប្រព័ន្ធសុខស្ងាយយកមកធ្វើការទៅចែកវែកញែកផុសផុសដូចមុនទេហាក់ដូចជានៅព័ត៌មាននេះហាក់ដូចជាមិនសូវលើកយកមកទៅចែកអាចតាមផែជាមានការរឹតបន្តឹងដែរខាងកោជបឬកញ្ញាធរអីនឹងគេថាតាមក្លំមើលគណៈបកនានាដែលឃោសនាឬក៏បច្ចេកមតិខាងនយោបាយហ្នឹងតាអាចមានការចាប់ទោសចាប់កំហុសទៅលើពួកគេមានការថាពមៀនអីយ៉ាងទៅការនិយាយទីទានអីយ៉ាងមានលើករឿងហ្នឹងអញ្ចឹងមានការរឹតបន្តឹងខាងសេរីភាពបច្ចេកមតិនេះ
អាចប៉ះពាល់ដែរដែលមិនអាចឃើញមានការដេញដោលខាងនយោបាយទៅលើបញ្ហារបស់ប្រទេសក្នុងប្រទេសកម្ពុជាដែលធ្លាប់ពីមុនមកធ្លាប់ដេញដោលរឿងអន្តរប្រវេសរឿងព្រំដែនរឿងអីនោះគឺថាប៉ុន្តែរឿងដែលនៅក្តៅកគប់ដូចគ្នាជាពិសេសនៅក្នុងបណ្ដាញសង្គមតាម social media Facebook អីហ្នឹងគឺថាឬក៏តាមប្រព័ន្ធផ្សព្វផ្សាយមួយចំនួនហ្នឹងគឺនៅលើកពីរឿងបញ្ហាដែលតាក់ទិនទៅនឹងការដែលឃោសនាខាងនយោបាយថាឲ្យទៅបោះឆ្នោតឬក៏មិនទៅបោះឆ្នោតហ្នឹងគឺយកមកតិចគឺមកដេញដោលទោះបីមុនការឃោសនានឹងដេញដោលឬនឹងក៏ដោយប៉ុន្តែឥឡូវមកដល់ការឃោសនានឹងគឺយកបញ្ហានោះមកដេញដោលរវាងជាពិសេសបញ្ហាដែលលើកឡើងដោយគណៈបកប្រឆាំងហើយនឹងគណៈបកកណ្ដាលនឹងពីរឿងមួយថាទៅឲ្យប្រជាប្រដ្ឋយកទៅចិត្តប្រជាប្រដ្ឋទៅបោះឆ្នោតមួយទៀតពីនីវឬក៏កាត់ខំធ្វើយុទ្ធនាការបញ្ចុះប្រជាប្រដ្ឋកុំឲ្យទៅបោះឆ្នោតហើយទីនបាននេះជាទីនបាត់រសើបហើយយើងមកទៅចែកនៅក្នុងពេលឃោសនានៅក្នុងអំឡុងពេលឃោសនារបស់ឆ្នាំនេះថាដូចជាឡើងតដែតលើបញ្ហានឹងរហូតដល់មានទៅមានការបំផិតភ័យដែរណារឿងហ្នឹងគឺថាមានការគម្រាមកំហែងមិនត្រឹមតែពីអាជ្ញាធរសម្បីតែកោជបហ្នឹងក៏មានការទៅបកស្រាយថាការនៃឃោសនារឿងបញ្ចុះបញ្ចូលប្រជាប្រដ្ឋមិនឲ្យទៅបោះឆ្នោតនេះអាចជាមូលហេតុនៃទីថាធ្វើឲ្យវិជាប្រដ្ឋបាត់ទំនុកចិត្តឯកាបោះឆ្នោតអញ្ចឹងទៅរហូតដល់មានថាចង់ដាក់ទោសដាក់ពិន័យអីទៅអ្នកដែលធ្វើសកម្មភាពនេះចឹងទៅបញ្ហានេះវាទៅជាបញ្ហាផុសផុលមកទីជែកគ្នាហើយខាងគណៈបព្វឆានហ្នឹងក៏ធ្វើយុទ្ធនាការទៅហើយធ្វើយុទ្ធនាការទៅវាលើដូចយុទ្ធនាការម្រាមដៃស្អាតអីចឹងទៅមកចុះបញ្ចូលចឹងទៅហើយគឺទៅតាមពិតកំឡុងពេលបោះឆ្នោតវាអាចថាមានបញ្ហាធំធំរបស់ប្រទេសជាតិនឹងយកមកទៅចែកនេះដែរប៉ុន្តែគេឃើញនៅគណៈបកដែលចូលប្រគពប្រជែងផ្សេងផ្សេងហ្នឹងសំឡេងហ្នឹងហាក់ដូចជាមិនទាន់ត្រូវបានការយកចិត្តដាក់ពីប្រព័ន្ធសព្វសាយឬនៅក្នុងបណ្ដាញសង្គមនឹងឲ្យបានខ្លាំងក្លាទៅលើបញ្ហារបស់ប្រទេសជាតិឬក៏បញ្ហាដែលខាងគណៈបកមួយមួយនឹងលោកឃើញយកមកដេញដោលជាមួយនឹងគណៈបកកម្មនាយនេះគឺថាមានការដេញដោលពីមុនមកមានគណៈបកប្រឆាំងអញ្ចឹងឬគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនគឺថាបញ្ហាប្រទេសជាតិដែលវាមានចំណុចរសើបធំធំនឹងយកមកដាក់ដេញដោលគ្នាណាដោយរឿងដូចខ្ញុំនិយាយខាងដើមដោយរឿងព្រំដែនរឿងជននឹងអន្តរវិជ្ជាជាដើមដាក់ណាបាទបានរឿងចេញទៅបោះឆ្នោតនេះឃើញមានលើកឡើងណាអ្នកក្រុមដែលចេញទៅបោះឆ្នោតហ្នឹងគេលើកពីបញ្ហាតាក់ទិននឹងរឿងប្រជាធិបតេយ្យអ្នកខ្លះថាអេប្រជាប្រដ្ឋចេញទៅបោះឆ្នោតច្រើនហ្នឹងបង្ហាញពីការដែលគ្រប់គ្រងលើកស្ទួយប្រជាធិបតេយ្យហើយបែរជាអ្នកដែលឃោសនាពីនីយោឲ្យប្រជាប្រដ្ឋមិនទៅបោះឆ្នោតនឹងក៏ថាអេមិនទៅបោះឆ្នោតហ្នឹងក៏គ្រប់គ្រងប្រជាធិបតេយ្យអញ្ចឹងទៅប្រជាធិបតេយ្យវាជាចំណុចយកមកតិចនេះដេញដោលដែរប៉ិនគាត់ទៅយកចំណុចមួយនៅក្នុងចំណោមចំណុចសំខាន់សំខាន់ជាច្រើននៅក្នុងរឿងបោះឆ្នោតនេះនៅក្នុងធាតនៃប្រជាធិបតេយ្យនេះយកមកនិយាយពីរឿងការចូលរួមរបស់ប្រជាប្រដ្ឋនេះទៅបោះឆ្នោតនេះថាជាចំណុចសំខាន់នៃ
ការលើកស្ទួយប្រជាធិបតេយ្យអតពិតវាសំខាន់សំខាន់ណាស់នៃការចូលរួមរបស់ប្រជាពលរដ្ឋការសម្ដែងមតិទៅបោះឆ្នោតនោះគឺបង្ហាញពីការចូលរួមនិងការសម្ដែងមតិប៉ុន្តែមានធាតដែលសំខាន់សំខាន់ទៀតដែលគ្រប់គ្រងការបោះឆ្នោតមួយត្រឹមត្រូវឬក៏ប្រជាធិបតេយ្យមួយរឹងមាំនោះគឺថាវាមានធាតច្រើនដូចខ្ញុំអសាននិយាយខាងដើមអញ្ចឹងទៅបោះឆ្នោតនោះវាសំខាន់ហើយវាគ្រាន់វាអាចឆ្លប់បញ្ចាំងការបោះឆ្នោតនោះគឺថាមានការតាក់ទាញអ្នកបោះឆ្នោតហើយពេលជាប់ឆ្នោតអ្នកតំណាងនោះក៏បង្ហាញពីគេថាភាពមោទនភាពដែលមានការចូលរួមរបស់ប្រជាប្រដ្ឋពេញលេញទៅណាហើយការចាត់ចែងការបោះឆ្នោតនៅប្រជាប្រដ្ឋពេញចិត្តប៉ុនរឿងទឹកតាអត្តពលនយោបាយដែលខ្ញុំនិយាយដើមនេះគឺថាប្រជាប្រដ្ឋចូលរួមបោះឆ្នោតវាមានកត្តាច្រើនណាស់វាមានកត្តានយោបាយកត្តាសេដ្ឋកិច្ចសង្គមកត្តាច្បាប់កត្តាស្ថាប័នកត្តាការចាត់ចែងការបោះឆ្នោតនឹងដែលប៉ះពាល់ប្រជាប្រដ្ឋចូលរួមហើយវាគាត់ជាផ្នែកសំខាន់ប៉ុន្តែមិនមែនសំខាន់នៅក្នុងរឿងការបោះឆ្នោតឲ្យសេរីយុទ្ធមានធៀបអីផ្សេងៗទៀតការបច្ចេកទេសនឹងធំណាស់បើរាល់ការបច្ចេកទេសនឹងគម្រាមកំហែងមិនអាចគេបច្ចេកទេសបានគេថាដេញដោលបានអានោះគឺជាបញ្ហាធំនៅក្នុងរឿងដំណើរការបោះឆ្នោតប្រជាធិបតេយ្យដែរសំខាន់ណាស់សេរីភាពនឹងការបច្ចេកទេសសេរីភាពធ្វើសមាគមណាប្រមូលផ្ដុំគ្នាដោយសន្តិវិធីបើអត់ធ្វើបានអានោះក៏ប៉ះពាល់ទៅលើដំណើរការប្រជាធិបតេយ្យដែរចឹងការទៅបោះឆ្នោតវាគាត់ធៀបមួយសំខាន់ប៉ុន្តែវាមានរឿងផ្សេងផ្សេងទៀតហើយរឿងស្នូលធំគឺរឿងការបច្ចេកទេសការប្រមូលផ្ដុំហើយនឹងការធ្វើសមាគមចងគ្នាបានដោយមិនមានការខ្វៀងហែងមានច្បាប់រឹតបន្តឹងអីដាក់ទោសដាក់អីទៅលើនាការបច្ចេកទេសហ្នឹងគឺថាតែនឹងបានជួយឲ្យការចាត់ចែងការបោះឆ្នោតហ្នឹងវាឆ្លុះបញ្ចាំងនឹងដំណើរការទៅប្រតិបត្តិដោយសេរីបានហើយការប្រគពបច្ចេកការរៀបចំចាត់ចែងរបស់ឆ្នោតនោះរដ្ឋក៏ត្រូវធានាឲ្យមានការចូលរួមនៅបានពេញលេញពីគូប្រកួតការបោះឆ្នោតអញ្ចឹងចោះឈ្មោះឆ្នោតឈរជាបេក្ខជននោះក៏សំខាន់ដែរសិទ្ធិបោះឆ្នោតសំខាន់ប៉ុន្តែសិទ្ធិឈរឈ្មោះសិទ្ធិអីនោះក៏សំខាន់ដែរគឺថាមិនឲ្យនយោបាយគេបានចូលរួមក្របប្រគពបច្ចេកចូលចោះឈ្មោះបានប្រគពបច្ចេកបានពេញលេញណាទាំងគណៈបព្វប្រឆាំងគណៈបព្វផ្សេងៗនិងគណៈបព្វកម្មាណាចនោះធៀបអស់នោះសំខាន់សំខាន់ទៀតណាដែរដែលជាបញ្ហាដែលធ្វើឲ្យការបោះឆ្នោតដល់ល្អទៅហើយការបោះឆ្នោតវាជាធាតគេហៅថាជាបេះដូងនៃដំណើរការប្រជាធិបតេយ្យប៉ុន្តែប្រជាធិបតេយ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌ហើយនៅមានធាតសំខាន់ៗទៀតដើម្បីទ្រទ្រង់ប្រជាធិបតេយ្យរឹងមាំមានតាមពីនីតិរដ្ឋការគ្រប់សិទ្ធិការគ្រប់សិទ្ធិសេរីភាពប្រជាពលរដ្ឋគេនិយាយពីបញ្ហារឿងការបែងចែកអំណាចដាច់ពីគ្នារវាងស្ថាប័នរដ្ឋធំធំនីតិបញ្ញានីតិប្រតិបត្តិតឡាការហើយនឹងជាកិត្តិភាពរបស់កងកម្លាំងប្រដាប់អាវុធហើយនឹងគេនិយាយអំពីវិមជ្ឈការសហវិមជ្ឈការតាមដាក់មានធាតសំខាន់សំខាន់ទៀតដើម្បីគ្រប់គ្រងប្រជាតៃអញ្ចឹងរឿងបោះឆ្នោតទៅបោះឆ្នោតមួយមុខនេះវាសំខាន់ប៉ុន្តែមិនមែនមានន័យថាគ្រប់ជ្រុងជ្រោយបានចូលបោះឆ្នោតទៅប្រជាតៃនឹងវារីកចម្រើននេះមិនមែនទេអញ្ចឹងទេនៅប្រទេសលោកស្រីច្រើនណាស់ដែលការចូលរួមបោះឆ្នោតរបស់ប្រជាប្រដ្ឋមិនមានទំហំចំនួនច្រើនទេណាមិនមានទំហំច្រើនទេបាទនេះជាអ្វីដែលខ្ញុំលើកអំពីរឿងតក្កិនទៅនឹងបញ្ហាដែលគេយកមកដេញដោលអំពីរឿងនៅក្នុងកំឡុងពេលឃោសនានេះហើយមួយទៀតដែរដែលខ្ញុំចង់និយាយដែរតក្កិននឹងរឿងបោះឆ្នោតនេះមានការលើកឡើងណាមាន
ការពិភាក្សាថាទេអ្នកសង្កេតការតើចោះឈ្មោះបានមានសិទ្ធិបញ្ចេញមតិចេញសេចក្តីថ្លែងការណ៍ចេញជាព័ត៌មានផ្សេងផ្សេងដូចខ្ញុំនិយាយខាងដើមធាតសំខាន់នៃការបោះឆ្នោតដោយសេរីយុត្តិធម៌គឺសិទ្ធិបញ្ចេញមតិសេរីភាពបញ្ចេញមតិនេះឯងហើយបើសិនជាមានការដែលទៅធ្វើច្បាប់ធ្វើអីបទបញ្ជាអីថាទេអ្នកនេះអ្នកនោះมันអាចបញ្ចេញមតិបានទេនៅក្នុងអំឡុងពេលបោះឆ្នោតការបោះឆ្នោតនឹងមានលក្ខណៈសេរីទេมันមានលក្ខណៈសេរីទេពិតជាប្រត់អស់ថាមានសិទ្ធិបញ្ចេញមតិពេលហ្នឹងហើយគឺគេលើកទឹកចិត្តឲ្យមានការបញ្ចេញមតិដេញដោលខាងនយោបាយពិនិត្យមើលការបោះឆ្នោតទោះបីអ្នកនឹងចុះឈ្មោះសង្កេតការមិនចុះឈ្មោះសង្កេតការពិតជាប្រត់មានឈ្មោះនៅក្នុងបញ្ជីមិនទាន់មានឈ្មោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតក្តីគឺថាគេលើកទឹកចិត្តឲ្យបញ្ចេញមតិតាមខ្លួនមើលដំណើរការនៃការបោះឆ្នោតហ្នឹងគឺថាបានដោយសេរីមិនមានការគម្រាមកំហែងការដាក់ច្បាប់ទម្លាប់បទបញ្ជាអីដើម្បីរឹតបន្តឹងការបញ្ចេញមតិបើមិនចឹងទេគឺថាការបោះឆ្នោតហ្នឹងមិនសេរីពេញលេញទេហើយអ្នកសង្កេតការសំខាន់បើសិនជាគាត់អត់ចោះឈ្មោះទៅសង្កេតនៅពេលថ្ងៃបោះឆ្នោតជាពិសេសថ្ងៃបោះឆ្នោតហ្នឹងគឺថាឬក៏ពេលសង្កេតនៅពេលអំឡុងពេលឃោសនាហ្នឹងក្តីគឺថាពេលអត់យើងអត់ចោះឈ្មោះអ្នកសង្កេតការវាគ្រាន់តែអាជ្ញាធរអ្នករៀបចំការបោះឆ្នោតហ្នឹងគណៈកម្មការជាតិគណៈកម្មការជាតិរៀបចំការបោះឆ្នោតឬក៏ស្ថាប័នរៀបចំការបោះឆ្នោតអាជ្ញាធររៀបចំការបោះឆ្នោតហ្នឹងគេអាចមិនសហការណាមិនសហការក្នុងការផ្ដល់ព័ត៌មានក្នុងការផ្ដល់កន្លែងឲ្យចូលសង្កេតការឧទាហរណ៍ពេលនៅថ្ងៃបោះឆ្នោតនៅកាយឡៃបោះឆ្នោតហ្នឹងគេមិនឲ្យយើងចូលទៅក្នុងកាយឡៃបោះឆ្នោតបើសិនជាវិជ្ជាប្រវត្តិហ្នឹងមិនបានចុះឈ្មោះធ្វើជាអ្នកសង្កេតការជាមួយកោជបណាប៉ុន្តែវិជ្ជាប្រវត្តិនៅមានសិទ្ធិតាមមើលដំណើរការបោះឆ្នោតហ្នឹងព្រោះចង់ធានាថាតើការបោះឆ្នោតនឹងវាត្រឹមត្រូវអត់ណាវាឆ្លុះបញ្ចាំងនៅឆន្ទៈរបស់ខ្លួនដែលខ្លួនបានបោះឆ្នោតនឹងមួយសិលឹកនឹងតម្លៃនៃសិលឹកឆ្នោតនឹងគេបានទៅរាប់ត្រឹមត្រូវអត់ចុះព្រៀបប្រជាប្រដ្ឋមានសិទ្ធិណាហើយអាចបញ្ចេញមតិបាននៅក្នុងការចាត់ចែងការបោះឆ្នោតនេះវាគ្រាន់តែគេច្បាប់គេការបញ្ចេញមតិនេះវាមានរឿងច្បាប់ផ្សេងផ្សេងទៀតដែលតាក់ទិនទៅនឹងរឿងគេថាបរិហារគេឬក៏ញុះញង់អីចឹងនឹងរឿងមួយទៀតប៉ុន្តែការបញ្ចេញមតិគឺมันអាចទៅប្រាប់ថាឯងมันអាចបើមិនចោះឈ្មោះសង្កេតការមិនអាចបញ្ចេញតិបាននេះមិនមែនមានន័យថាអញ្ចឹងទេនេះជាអ្វីដែលត្រូវតែឆ្លងត្រូវតែធ្វើមិនធានាឲ្យប្រជាប្រដ្ឋនឹងអាចបញ្ចេញតិបានដោយសេរីនៅក្នុងការបោះឆ្នោតហើយអ្នកដែលប្រជាប្រដ្ឋដែលមិនបានចោះឈ្មោះអ្នកសង្កេតការនោះក៏តាមខ្លួនមើលស្ថានភាពនេះការចាត់ចែងការបោះឆ្នោតនឹងហើយតើតាមត្រូវអត់ណាជាពិសេសគណៈបកប្រជាប្រដ្ឋមួយគេថាគេមានភាគច្រើនគណៈគេគ្រប់គ្រងគណៈបករបស់គេណាអ្នកដែលធ្លាប់គ្រប់គ្រងគេថារាល់ការបោះឆ្នោតគ្រប់គ្រងប៉ះនោះគេតែងតាមខ្លំមើលហើយគេចូលរួមទៀតនេះមានប្រជាប្រដ្ឋហ្នឹងចូលរួមសកម្មនៅក្នុងរឿងការឃោសនាទៀតហើយឥឡូវនេះវានៅក្នុងការបោះឆ្នោតនៅប្រទេសយើងឯនេះវាមានបញ្ហានយោបាយទាស់គ្នាចឹងមានក្រុមមួយទៀតក៏ខំប្រឹងឃោសនាថាមិនឲ្យគ្រប់គ្រងការបោះឆ្នោតអញ្ចឹងទៅហើយឲ្យធ្វើពិធីការនេះការបោះឆ្នោតទៀតអញ្ចឹងរឿងនយោបាយនេះគឺថាវាមានការដេញដោលគ្នាការបោះឆ្នោតនឹងសេរីភាពនៃការនៃឲ្យដេញដោលនេះហ្នឹងហើយដែលជាដំណើរការឆ្លុះបញ្ចាំងនៃឆន្ទៈរបស់ប្រជាប្រដ្ឋនៅក្នុងដំណើរការបោះឆ្នោតបើមានការរារាំងហ្នឹងគឺថាឆ្លុះបញ្ចាំងថាការបោះឆ្នោតហ្នឹងមិនទាន់សេរីយុត្តិធម៌ទេហើយធម្មតាទេមកអ្នកសារព័ត៌មានអីក្តីចេញតែចុះជាមួយកោចបោមិនចុះអស់ជាងគេទៅសេអត្តបទណាជាងការអ្នកស្រាវជ្រាវអ្នកវិជ្ជានិយាយថាខាង
អ្នកស្រាវជ្រាវធំធំជួនកាលគេមិនបានមកចោះឈ្មោះមួយកោចបោសង្កេតការណ៍ប៉ុន្តែគេអាចធ្វើចងក្រងសភៅវាតម្លៃការបោះឆ្នោតនឹងសួរនឹងគេអាសភៅគេទៅសេនឹងវាល្អជាងយើងតែសង្កេតផ្ទាល់ផងណាព្រោះដោយសារគេមានចំណេះដឹងក្នុងការវិភាគទិន្នន័យគេប្រើប្រាស់ទិន្នន័យឲ្យបានត្រឹមត្រូវដែលចេញពីអ្នកសង្កេតការណ៍ដែលបានចោះឈ្មោះនឹងក្តីឬក៏ទិន្នន័យដែលបានមកពីខាងកោចបោនឹងក្តីឬក៏ទិន្នន័យបានមកពីគេហៅ secondary data ទិន្នន័យដែលបានមកពីអ្នកសារព័ត៌មានពីអ្នកផ្សេងផ្សេងទៀតដែលគេបានធ្វើការផ្ដល់ឲ្យសាធារណជនគេយកមកវិភាគវាតម្លៃហើយអញ្ចឹងទៅរឿងសិទ្ធិនៅក្នុងការចូលរួមក្នុងការពិនិត្យមើលវាតម្លៃបញ្ចេញមតិបញ្ចេញយោបល់ស្ដីថ្លែងការណ៍នឹងមិនអាចទៅខាត់ខាំងគេបានទេហើយថាមិនអាចធ្វើស្ដីថ្លែងការណ៍បានគឺមិនត្រឹមត្រូវទេប៉ុន្តែគ្រាន់តែថាសេចក្តីថ្លែងការណ៍នោះវាអត់មានតម្លៃធ្ងន់ទៅលើអាជ្ញាធរបានថាអាជ្ញាធរគេអាចអត់ទទួលស្គាល់ណាដោយសារតែក្រុមនឹងប្រជាប្រដ្ឋនឹងអត់បានទៅចោះឈ្មោះទៅពិនិត្យមើលនៅក្នុងការិយាល័យផ្ទាល់អញ្ចឹងអ្វីដែលគាត់បញ្ចេញមតិចេញសេចក្តីថ្លែងការណ៍នោះអាជ្ញាធររៀបចំការបោះឆ្នោតនោះគេមិនឲ្យតម្លៃក្នុងការទទួលមតិនឹងអានោះវាជារឿងត្រឹមត្រូវណាបើសិនជាអញ្ចឹងតែយើងចង់បានអ្នកណាដែលឲ្យសិតទៅក្នុងការឆ្លៃនឹងឃើញផ្ទាល់អីហ្នឹងទៅគាត់ថាមតិយោបល់វាតម្លៃទៅវាមានតម្លៃអញ្ចឹងគេទទួលស្គាល់សេចក្តីថ្លែងការណ៍នឹងមានកិត្តិយសភាពមាន credible ណាមាន credible opinion អញ្ចឹងទៅ statement អញ្ចឹងទៅបាទនេះជាអ្វីដែលខ្ញុំចាប់អារម្មណ៍ប៉ុន្តែមិនរហូតដល់ថាប្រជាប្រដ្ឋមិនអាចបញ្ចេញមតិបានទៅមិនបានចោះឈ្មោះអ្នកសង្កេតការណ៍មិនអាចបញ្ចេញមតិបានទៅលើដំណើរការបោះឆ្នោតមិននេះមែននេះទុយទៅវិញគឺគេត្រូវលើកទឹកចិត្តប្រជាប្រដ្ឋចូលរួមយ៉ាងសកម្មនៅក្នុងដំណើរការបោះឆ្នោតនេះជាពិសេសក្នុងទាក់ទងនឹងការបញ្ចេញមតិការសម្ដែងមតិនេះបាទនេះជាពីចំណុចដែលខ្ញុំចាប់អារម្មណ៍នៅក្នុងដំណើរការបោះឆ្នោតនេះហើយនៅវគ្គទី2នេះខ្ញុំនឹងបន្តទៅជែកទៅលើប្រធានបទយើងតែម្ដងទាក់ទងនឹងការប្រឈមរបស់របបផ្ដាច់ការមេដឹកនាំផ្ដាច់ការណាហើយតើវាមានដំណើរដូចនេះនៅក្នុងការស្រាវជ្រាវថ្មីថ្មីនេះអត្ថបទថ្មីថ្មីនេះនៅក្នុងទស្សនវិស័យប្រជាធិបតេយ្យ Journal of Democracy នេះបាទជួបគ្នានៅវគ្គទី2បាទនៅក្នុងវគ្គទី2នេះខ្ញុំយកប្រធានបទមកចែកភាសាតែម្ដងហើយអ្វីដែលខ្ញុំយកមកចែកភាសានេះវាមានមូលដ្ឋាននៅការសិក្សាស្រាវជ្រាវនៅក្នុងឯកសារ Journal of Democracy ដែលចេញនៅខែកក្កដាក្នុងខែនេះហើយដែលគេសិក្សាអំពីរបបប្រជាការហើយរបបប្រជាការឬក៏មានដឹកនាំប្រជាការដែលអាចមានការប្រឈមច្រើនការប្រឈមគឺថារបបប្រជាការនឹងប្រឈមនឹងមានសម្ពាធពីប្រជាពលរដ្ឋមានន័យថាប្រជាពលរដ្ឋអាចនឹងបះបោដើម្បីផ្ដួលរំលំរបបប្រជាការឬក៏ដាក់សម្ពាធឲ្យមេដឹកនាំប្រជាការចុះចេញពីតំណែងហើយឬក៏ដោយសារកម្លាំងហិង្សាដោយកម្លាំងប្រាវុធរបស់ប្រទេសក្នុងតែម្ដងគឺថាគេមានការងាកមកគ្រប់គ្រងប្រជាពលរដ្ឋគេឈប់ស្វាមីភក្តិជាមួយនឹងមេដឹកនាំក្នុងរបបប្រជាការហ្នឹងឬក៏មានការធ្វើរដ្ឋប្រហារអីលក្ខណៈពីកម្លាំងប្រាវុធនឹងពីសម្ពាធខាងសេដ្ឋកិច្ចសម្ពាធអន្តរជាតិសម្ពាធសេដ្ឋកិច្ចនេះការប្រឈមនេះ
មានការលម្អដែលធ្វើឲ្យមានដឹកនាំរបស់ប្រកាសហ្នឹងគឺថាมันមានមុខមាត់កិត្តិយសស្មារតីភាពនៅក្នុងការធ្វើតំណែងអន្តរជាតិស្មារតីភាពក្នុងការធ្វើកិច្ចសម្បត្តិការសេដ្ឋកិច្ចការទូតកិច្ចការនយោបាយជំដូចបណ្ដាប្រទេសនានានេះជាបញ្ហាដែរហើយមែនតើរបបផ្ដាច់ការឬក៏មានដំណំផ្ដាច់ការនេះវាបញ្ហាតន្តថាដូចខ្ញុំបានទៅចែកនៅលើមុនដែរតទៅទៅនឹងរឿងភាពទន់ខ្សោយនៃមានដំណំរបបផ្ដាច់ការប៉ុន្តែការប្រឈមដែលខ្ញុំទៅចែកនេះគឺថាដូចខ្ញុំនិយាយដូចខ្ញុំបានរៀបរាប់ចឹងគឺថាការប្រឈមទៅនឹងសម្ពាធខាងនយោបាយគឺថាពីក្នុងប្រទេសនេះតែម្ដងគឺថាអាចប្រជាប្រដ្ឋបះបោឬក៏មានខាងកងកម្លាំងប្រដាប់អាវុធអីនឹងគេគេថាបដូរពីស្វាមីភក្ត្រមកគ្រប់គ្រងជប់គ្រប់គ្រងមេដឹកនាំបដិការហ្នឹងបែរជាមិនគេថាធ្វើការបក្រាបទៅលើប្រជាប្រដ្ឋឬក៏មកពីបញ្ហារឿងសម្ពាធសេដ្ឋកិច្ចក៏ជាបញ្ហាខ្លាំងដែរមកលើបានន័យថាសម្ពាធអន្តរជាតិសម្ពាធសេដ្ឋកិច្ចនេះក៏ជាការប្រឈមមួយនៃមេដឹកនាំរបបប្រជាដែរប៉ុន្តែមេដឹកនាំរបបប្រជាដែរដែលមានបញ្ហាគឺការខ្វះនៅភាពស្របច្បាប់តាមការបោះឆ្នោតនេះឯងមេដឹកនាំផ្ដាច់ការណាគាត់ឬក៏របបផ្ដាច់ការណាយកការបោះឆ្នោតដែរប៉ុន្តែគាត់យកជារូបភាពណាគាត់យករូបភាពប៉ុន្តែគេទៅបីយករូបភាពដោយមានប្រជាប្រដ្ឋចូលរួមក៏ដោយក៏នៅតែខ្វះភាពស្របច្បាប់ត្រឹមត្រូវតាមការបោះឆ្នោតដែលនៅប្រទេសក្រេកខាងជើងជាដើមណាទៅបីមានប្រជាប្រដ្ឋចូលរួម 700% មកបោះឆ្នោតអីចឹងទៅប៉ុន្តែវាអត់នៅតែអត់មានភាពស្របច្បាប់តាមការបោះឆ្នោតនឹងដែរដូចជានៅប្រទេសអ៊ីរ៉ាក់សម័យសដាមហ៊ូសេនឬក៏នៅមានប្រទេសបបដាច់ការមានដំណបដាច់ការមួយចំនួនដែរដែលមានការបោះឆ្នោតមានជារូបភាពអញ្ចឹងប៉ុន្តែมันអាចគេមិនអាចទទួលស្គាល់បានភាពស្រស់ច្បាប់ហើយមានដំណបដាច់ការខ្លះគឺថាអត់មានរូបភាពបោះឆ្នោតទេគឺថាមានរូបភាពការបែងចែកអំណាចគ្នានៅក្នុងផ្ទៃបកឯមួយដូចជាខាងរបបដាច់ការបែបកុម្មុយនីសអញ្ចឹងគឺថាគេបែងចែកអំណាចគ្នានៅក្នុងបកនៅក្នុងអីអញ្ចឹងទៅគេមានការរើសនៅក្នុងបកនៅក្នុងប៉ាគេដើម្បីផ្ដល់ភាពស្របច្បាប់ទៅលើមេដឹកនាំបដិការហើយនឹងរបបបដិការរបស់គេនឹងហើយរបបបដិការខ្លះគឺកើតឡើងដោយសារតែគេហៅថាជារបបបែបស្ដាច់ប្រើអំណាចផ្ដាច់មុខណាឬក៏ដាច់ខាតអាប់សូលូតហ្នឹងបដិការដាច់ខាតហ្នឹងគេថាមាននៅមានប៉ុន្តែមិនច្រើនទេថាវាតវងតកូលមកជាស្ដាច់ជាងទៅហើយកាន់អំណាចរដ្ឋាភិបាលហើយប្រើគឺថានៅប្រើអំណាចបែបរាជានិយមនឹងផ្ដាច់ការផ្ដាច់មុខណាដែលគ្រប់ដណ្ដប់ទៅលើប្រជាប្រដ្ឋតែរបបអស់នោះគឺមិនច្រើនទេខាងរាជានិយមផ្ដាច់ការផ្ដាច់ខាតនេះរបបផ្ដាច់ការដើម្បីបានអញ្ចឹងឲ្យដោយសារខ្វះភាពស្របច្បាប់នៃតែចេញពីសំលេងប្រជាប្រដ្ឋពិតៗមិនន័យថាឆន្ទៈរបស់ប្រជាប្រដ្ឋពិតៗនឹងតាម
តាមការបោះឆ្នោតក្តីតាមយន្តការផ្សេងផ្សេងក្តីនឹងពួកគេតែងតែមានដឹកនាំរបស់រដ្ឋាភិបាលគេច្រើនទៅពង្រឹងខាងវិស័យសេដ្ឋកិច្ចដើម្បីឲ្យឃើញអំពីការវិវត្តបដិថាចង់ឲ្យប្រជាប្រដ្ឋគ្រប់គ្រងពួកគេឲ្យតាមរយៈឃើញរូបភាពនៃការវិវត្តនេះជាពិសេសគេយកឃើញអំពីរឿងការវិវត្តនេះឯងឬក៏ធ្វើឲ្យមានគេហៅថាទំនើបនៃកម្ម modernization ណាទេថារចនាសម្ព័ន្ធឬក៏ធ្វើឲ្យមានកំណើនសេដ្ឋកិច្ចអីទៅគេយកកំណើនសេដ្ឋកិច្ចមកប្រាប់ពីប្រជាប្រដ្ឋចឹងទៅឬក៏គេខិតខំតែធ្វើជារបៀបគេហៅថាបែបប្រជានិយមគេហៅថាប្រជាប្រធិនិយមដែលមានការបែងចែកផលប្រយោជន៍ខាងសង្គមអីហ្នឹងទៅដល់ប្រជាប្រដ្ឋចឹងដែរដើម្បីឲ្យប្រជាប្រដ្ឋគេថាអាចទទួលយកបានណាមិនតវ៉ាមិនប្រឆាំងហើយរបបផ្ដាច់ការខ្លះក៏ដើម្បីបានការគ្រប់គ្រងប្រជាប្រដ្ឋហ្នឹងក៏ទៅកែតម្រង់ដែលគេឃើញរបបផ្ដាច់ការជាពិសេសរបបផ្ដាច់ការដែលមានលក្ខណៈគេហៅថាបែបបាក់មួយណាដូចចិនដូចវៀតណាមអីហ្នឹងហើយមានរបបផ្ដាច់ការបែបគេហៅថាគេថាសក្តិភូមិឬក៏រាជានិយមប្រើអំណាចដាច់ខាតហ្នឹងគឺថាដូចនៅសាអូឌីអារ៉ាប៊ីនេះគឺថាគេបានងាកមកពង្រឹងនៅការប្រជាប្រឆាំងពើពុកលួយជាតិចិនគឺថាខិតខំធ្វើដើម្បីបង្ហាញពីភាពស្របច្បាប់របស់គេទៅគេថាធ្វើឲ្យចង់ឲ្យមានសង្គមត្រឹមត្រូវស្អាតស្អំអញ្ចឹងទៅគេប្រយុទ្ធប្រឆាំងពើពុកលួយគេឃើញសន្ទុះនៃការប្រយុទ្ធប្រឆាំងពើពុកលួយកើននូវភាពស្អាតស្អំហ្នឹងកាន់តែល្អដែរពីខ្លះរែងគេថាចំណាត់ថ្នាក់រយយើងទៅឥឡូវឡើងមកនៅសល់80អីចឹងទៅណាដូចវៀតណាមដូចចិនដូចសាអូឌីអារ៉ាប៊ីអញ្ចឹងគេថាប៉ុន្តែពួកគេដូចនៅសាអូឌីអារ៉ាប៊ីហ្នឹងគេថាមានសម្ពាធដែរបន្ទាប់ពីមានគេហៅថាការងើបបបោរបស់ប្រជាប្រដ្ឋនៅប្រទេសអារ៉ាប់មួយចំនួនហ្នឹងបានធ្វើជាសម្ពាធមកដល់ប្រទេសសាអូឌីអារ៉ាប៊ីហ្នឹងគេថាកែតម្រង់ថាពង្រឹងគណៈកម្មការប្រជាប្រឆាំងពើពលួយហ្នឹងចាំងឯករាជ្យមួយធ្វើប្រឆាំងទៅនឹងមន្ត្រីរដ្ឋាភិបាលមួយចំនួនធំដែរយកលុយប្រជាប្រដ្ឋលុយប្រជាប្រដ្ឋច្រើនលុបលុបហ្នឹងដើម្បីយកមកដាក់ទោសដាក់អីទៅអញ្ចឹងពួកមេដឹកនាំផ្ដាច់ការរបស់ផ្ដាច់ការហ្នឹងគឺថាតែងរមជួបបាយដើម្បីឬរកវិធីសាស្ត្រកំណែតម្រង់នានាហ្នឹងគឺថាដើម្បីបង្ហាញពីគេហៅថាការរីកចម្រើនការវិវត្តការកាត់ខំធ្វើឲ្យសង្គមនឹងមានយុទ្ធធរយ៉ាងណាឲ្យមានការគ្រប់គ្រងវិជ្ជាប្រដ្ឋពួកគេមានការខ្វះខាតនៅការទទួលស្គាល់ឲ្យបានពេញឲ្យបានត្រឹមត្រូវពិតប្រាកដមួយពីវិជ្ជាប្រដ្ឋជាពិសេសតាមការបោះឆ្នោតដោយសេរីយុទ្ធធរនេះប៉ុន្តែរបបដាច់ការខ្លះដែលប្រឈមខ្លាំងនោះគឺថាมันមានការកាត់ខំកម្ដៅតម្រងនឹងទេជាពិសេសការប្រជាប្រឆាំងពុកលួយថាទុកបដែបដោយឲ្យអំពើពុកលួយនឹងគឺថាកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅហើយជាពិសេសបពុះការផ្ទេរអំណាចការបែងចែកអំណាចនេះគឺថា
មិនទៅតាមក្រុមខ្លួនបាក់ខ្លួនអីចឹងទេតែតាមគ្រួសារតាមអីចឹងទៅហើយអំពើពុករួយហ្នឹងគឺថាគឺថាស៊ីកណ្ដាស៊ីជ្រៅទៅស៊ីជ្រៅទៅនៅក្នុងសង្គមនៅក្នុងរបបអាយការរបបអាយការមានដំណំអាយការបែបហ្នឹងគឺថាប្រហែលជាពិបាកគេចផុតពីសម្ពាធប្រឈមនៃសម្ពាធដែលប្រជាប្រដ្ឋអាចនឹងបះបោឬក៏កងកម្លាំងប្រដាប់អាវុធអាចនឹងធ្វើការផ្លាស់ប្ដូរនៃស្វាមីភក្ដីមកគ្រប់គ្រងមេដឹកនាំបដិការហ្នឹងហើយបែរមិនប្រឆាំងទៅប្រជាប្រដ្ឋវិញណាហើយវាអាចធ្វើឲ្យមានជាសម្ពាធខ្លាំងហើយមិនមានការគ្រប់គ្រងពីអន្តរជាតិបានពេញលេញគឺថាកិត្តិយសរបស់ប្រទេសជាតិហ្នឹងគឺថាមានការធ្លាក់ចុះយ៉ាងខ្លាំងហើយធ្វើឲ្យមានការអាប់អោនទៅលើប្រទេសរបស់ខ្លួនហ្នឹងធ្ងន់ធ្ងរអញ្ចឹងទៅមេដឹកនាំរបស់ប្រជាការហ្នឹងគឺថាមិនអាចគេចផុតបាននេះនៅការផ្លាស់ប្ដូរទម្លាក់មេដឹកនាំហ្នឹងឬក៏ការផ្លាស់ប្ដូររបបនោះការសិក្សានេះគេរកឃើញនៅក្នុង40ករណីនៅប្រទេសមួយចំនួនណាយ៉ាងហើយនេះគេយក7-10ប្រទេសមកសិក្សាដែរតាំងពីមុនឆ្នាំ1974បានន័យថាឆ្នាំទសវត្ស50មកដល់1974ហើយ74ដល់ឆ្នាំ1999គេហៅនៅក្នុងទ្រឹស្ដីនៃដំណើរប្រជាតៃគេហៅថាលោកទី3ណា third wave democratization ហ្នឹងហើយបន្ទាប់មកវាមានព្រឹត្តិការណ៍មួយទៀតគឺថាឆ្នាំ2009ហ្នឹងគឺថាមានចលនាបដិវត្តពណ៌ណាដែលប្រជាពលរដ្ឋនៅក្នុងប្រទេសនៃរបបផ្ដាច់ការហ្នឹងគឺថាបាក់បោហើយគេដាក់ឈ្មោះនៃចលនារបស់គេហ្នឹងជាបដិវត្តពណ៌អញ្ចឹងទៅដូចជានៅប្រទេសសឺបៀនៅប្រទេសគីហ្ស៊ីស្ថាននៅប្រទេសអ៊ីរ៉ង់នៅប្រទេសផ្សេងមួយចំនួនទៀតណាហើយបន្ទាប់មកគេមានឃើញមានការលើបបោបបជីវរដ្ឋដែលនៅក្នុងបណ្ដាប្រទេសអារ៉ាប់ចាប់ពីឆ្នាំ2010មកដល់2014ហ្នឹងគឺថាគេមានឃើញមានការបបោបជីវរដ្ឋគេហៅ Arab Spring ណាឬការបបោនៅប្រទេសអារ៉ាប់ហ្នឹងគឺថាជាផ្សេងនៅក្នុងបណ្ដាប្រទេសអារ៉ាប់តាំងពីអេជីបប្រទេសសៀរីទូនីស៊ីជឺម៉ែនឡានឡាប៉ុន្តែគេរកឃើញថាការបបោរបស់ប្រជាប្រដ្ឋភាគច្រើនបើសិនជាការបបោរហ្នឹងកើតឡើងគឺថាជឿនឹងធ្វើឲ្យមេដឹកនាំហ្នឹងគឺថាបាត់បង់ធ្លាក់ពីអំណាចណាហើយប៉ុន្តែបើអ្វីដែលធ្វើឲ្យមានការរុញច្រានបានលឿនហ្នឹងគឺថានៅពេលដែលកងកម្លាំងប្រដាប់អាវុធសម្រាប់គេថាផ្លាស់ប្ដូរស្វាមីភក្ដី loyalty ហ្នឹងពីមេដឹកនាំរបបផ្ដាច់ការហ្នឹងមកបែរជាមកមិនអនុវត្តតាមមេដឹកនាំរបបផ្ដាច់ការក្នុងការទៅប្រក្រតីប្រជាប្រដ្ឋកងកម្លាំងប្រដាប់អាវុធហ្នឹងគេមិនគ្រប់គ្រងវិញហើយគេមិនគ្រប់គ្រងបទបញ្ជាហ្នឹងគេក៏មិនប្រក្រតីប្រជាប្រដ្ឋហ្នឹងគឺជាចំណុចដែលធ្វើឲ្យ
សម្ពាធដែលខានមិនបាននេះគេឃើញកើតសឹងគ្រប់នៅគេសិក្សានៅក្នុង40ករណីហ្នឹងភាគច្រើនគឺថាមានការផ្លាស់ប្ដូរមេដឹកនាំរបបរាជការហ្នឹងសឹងគ្រប់ករណីណាសឹងគ្រប់ករណីទាំងអស់ប៉ុន្តែគ្រាន់តែពេលផ្លាស់ប្ដូរមេដឹកនាំហ្នឹងទៅការប្រឈមទៀតគឺថាក្រោយពេលផ្លាស់ប្ដូរមេដឹកនាំហ្នឹងវាមាននៅក្នុងអន្តរកាលរយៈពេល3ឆ្នាំក្រោយ3ឆ្នាំតើវាមានការវិវត្តទៅរកចំណុចវិជ្ជមាននេះពីមុនមកនៅឧទាហរណ៍នៅឆ្នាំ74ដល់99ដែលគេហៅថាលោកទី3ហ្នឹងនៅក្នុងចន្លោះឆ្នាំហ្នឹងគឺគេរកឃើញមានចំណុចវិជ្ជមានច្រើនគេថានៅក្នុងអន្តរកាលឬក្រោយ5ឆ្នាំមកក្រោយពីការផ្លាស់ប្ដូរមេដឹកនាំហ្នឹងគឺថាផ្ដាច់ការឬក៏របបផ្ដាច់ការនឹងដួលរលំគេថាគេមានឃើញមានការចាប់ផ្ដើមនៃដំណើរការប្រជាធិបតេយ្យហ្នឹងគឺថាបានល្អប៉ុន្តែក្រោយមកទៀតនៅឆ្នាំ2000រហូតដល់2009នេះគឺតាមរយៈដូចជាបដិវត្តពណ៌ឬក៏ការងើបបបោនៅអារ៉ាប់អីហ្នឹងគេរកឃើញថាទោះបីទម្លាក់មេដឹកនាំនឹងក្តោយផ្ដាច់ការនឹងក្តោយរបបផ្ដាច់ការនឹងដួលលំដោយប៉ុន្តែ5ឆ្នាំឬក៏ក្នុង3ឆ្នាំនៃអន្តរកាលហ្នឹងគឺថាច្រើនតែមានការវិវត្តទៅរកវិជ្ជមានទៅរកដំណើរការប្រជាធិបតេយ្យការប្រសិទ្ធនោះនឹងបានពេញលេញទេគឺថាបែរជាប្រទេសខ្លះហ្នឹងគេថាត្រឡប់ទៅផ្ដាច់ការវិញដូចនៅអេស៊ីបអីចឹងទៅគេថាត្រឡប់ទៅហ៊ានកាន់កាប់វិញចឹងទៅណាដូចនៅថៃចឹងទៅគេថាអាចហ៊ានមកត្រឡប់មកកាន់កាប់អំណាចវិញចឹងទៅឬក៏នៅប្រទេសប៉ុន្តែគេដូចបារ៉ែនអីចឹងណាគេថាគាត់ថាមានបញ្ហារឿងมันមានការប្រែប្រួលល្អហើយគេឃើញនៅក្នុងថ្មីថ្មីនេះក្នុងសម័យដែលមានការដែលប្រជាប្រដ្ឋបះបោងើបតវ៉ាដាក់ហិង្សាដែលมันមានបើហិង្សានឹងហើយបានជោគជ័យនេះគេឃើញនៅឥណ្ឌូនេស៊ីណែអេនៅទូនីស៊ីណែនៅទូនីស៊ីហើយថ្មីថ្មីនេះក៏នៅមាននៅរកអង្កើតហ្នឹងគេថាក៏មានប្រជាប្រដ្ឋតវ៉ាដេញយុរ៉មត្រីចេញដែរប៉ុន្តែគេធ្វើដោយมันមានការគ្រប់គ្រងពីកងកម្លាំងប្រដាប់អាវុធទេបាននេះជាអ្វីដែលគេរកឃើញថាមេដឹកនាំផ្ដាច់ការនិងរបបផ្ដាច់ការហ្នឹងមានការប្រឈមច្រើននឹងការចេញមកការបបោររបស់ប្រជាពលរដ្ឋណាហើយជាពិសេសនៃមេដឹកនាំផ្ដាច់ការឬក៏របបផ្ដាច់ការដែលมันមានគេហៅថាมันមានការខិតខំដើម្បីបង្ហាញពីការប្រយុទ្ធប្រឆាំងអំពើពុករលួយឬក៏มันខិតខំរកបញ្ហាដោះស្រាយសង្គមណាឬក៏ការបែងចែកអំណាចមួយដែលมันឲ្យមើលឃើញរូបភាពថាអយុត្តិធម៌តែតាមបពពួកក្រុមគ្រួសារខ្លួនប៉ុន្តែវាទៅតាមដូចថាអង្គការចាត់តាំងមួយគណៈបកមួយដែលមានតែគ្នាខ្លួនឯងមួយក្រុមនឹងដើម្បីចូលរួមក្នុងការជ្រើសរើសមនុស្សបន្តវេនឬក៏កាន់តំណែងធំៗក្នុងរដ្ឋហ្នឹងតោះនេះដែលអាចជួយបានខ្លះដែលពាពេលនៃការដួលរំនៃមេដឹកនាំផ្ដាច់ការឬក៏របបផ្ដាច់ការហ្នឹងហើយបើមិនខិតខំដោះស្រាយហ្នឹងទេគេឃើញពិបាកណាស់នឹងទុកនឹងការប្រឈមហ្នឹងតែពួកគេតែងតែដួលរំដោយមានការរឹមរាស់ពីប្រជាពលរដ្ឋឬក៏កងកម្លាំងនានាដោយសន្តិវិធីឬក៏ដោយពើហិង្សាខ្លះនេះកើតឡើង
ប៉ុន្តែនៅថ្មីថ្មីនេះឃើញភាគច្រើនកើតឡើងដោយមិនមានជាអំពើហិង្សាហូតទៅសង្គ្រាមអីទេវាច្រើនវាកើតត្រឹមតែមានការមិនបាញ់គេថាមិនធ្វើឲ្យមានលើកលែងនៅប្រទេសសេរីមួយដែលឃើញមានដំណើរនៃបញ្ហាដែលរបបបដិការឬក៏មានដំណងបដិការនឹងបន្តប្រើប្រាស់កម្លាំងប្រឆាំងឲ្យកើតទៅជាសង្គ្រាមដែលមានសង្គ្រាមវាលក្ខណៈទ្រង់ទ្រាយធំណាស់ប៉ុន្តែក្រៅពីនោះដូចជាមានជាបញ្ហាប៉ុន្តែมันជាបញ្ហាដែលធ្វើឲ្យទីថាកើតឡើងហិង្សានឹងយូរអង្វែងទេប៉ិនគ្រាន់តែទោះបីជាណាក៏ដោយតែដំណើរនៃថាដួលលំនៃដឹកនាំផ្ដាច់ការនៅក្នុងសម័យថ្មីនេះគេរកឃើញថាมันតាន់ប្រកាសថាអាចធ្វើឲ្យប្រទេសនោះមានការវិវត្តទៅវិជ្ជមាននេះណាជាពិសេសតាំងពីឆ្នាំ2000មកដល់2014នេះគឺថាមានតិចណាប្រទេសដែលតែបានផ្ដួលរំលំមានដំណំប្រតិការរបស់ប្រតិការនឹងទៅហើយមានការវិវត្តបែបជាតិតៃនឹងមានគឺថាមានការរីកចម្រើនបានទៅមុខណាបាននេះជាការចាប់អារម្មណ៍របស់ខ្ញុំនៅវគ្គទី2នេះហើយនៅវគ្គទី3ខ្ញុំនឹងលើកបន្ថែមទៀតតើការប្រជុំអីទៀតជាពិសេសខាងវិស័យសេដ្ឋកិច្ចសម្ពាធអន្តរជាតិនានាដែលមានដំណងបដិការរបស់ប្រការហ្នឹងដែលអាចនឹងពិបាកក្នុងការទប់ទល់នៅស្ថានភាពទាំងអស់នោះហើយដែលមិនអាចនិយាយថាពិបាកនឹងកិច្ចបាននៅសម្ពាធទាំងអស់នោះវាគ្រាន់តែពេលវេលាឬក៏មរយៈពេលណាពុយពូថាទោះបីជាណាក៏ដោយការនឹងធ្វើឲ្យប្រជាពលរដ្ឋមានជីវភាពល្អប្រសើរពេញលេញថាសុវ័យចិត្តទៅនឹងយុទ្ធធម៌នៅក្នុងសង្គមដែរប៉ុន្តែមានដំណងរបស់ប្រជាការនោះมันអាចធ្វើរឿងហ្នឹងឲ្យបានជោគជ័យទេនៅពេលណាដែលពួកគេมันមានគេហៅថាយន្តការស្ថាប័នសេរីភាពក្នុងការដាក់សម្ពាធពួកគេឲ្យពួកគេខិតខំធ្វើសកម្មភាពបើមិនចឹងនេះមេដឹកនាំរបស់ប្រជាការនឹងវាច្រើនតែជ្រុលទៅរកធ្វើឲ្យមានបញ្ហានៅក្នុងសង្គមដូចជាការប្រព្រឹត្តអំពើពុកលួយបង្កើតបាក់ពួកហើយអាចធ្វើឲ្យសេដ្ឋកិច្ចនឹងចុះទន់ខ្សោយណាហើយបើសេដ្ឋកិច្ចនឹងវានៅខ្លាំងក៏វានៅការបែងចែកផលពីសេដ្ឋកិច្ចនឹងក៏មិនបានត្រឹមត្រូវទៅដល់ប្រជាប្រដ្ឋធ្វើឲ្យប្រជាប្រដ្ឋខឹងសម្បាបានរឿងធំមួយទៀតនឹងការរំលោភសិទ្ធិមនុស្សឯងដែលធ្វើឲ្យប្រជាប្រដ្ឋមានការខឹងសម្បាបាទខ្ញុំនឹងទៅចែកនៅបញ្ហានេះនៅវគ្គទី3ហើយខ្ញុំចាក់ទៅលើរឿងបញ្ហាសេដ្ឋកិច្ចផងដែរបាទឥឡូវនេះវគ្គទី3ខ្ញុំនឹងនិយាយតាក់ទិនទៅនឹងការប្រឈមនៃរបបប្រជាការមេដឹកនាំប្រជាការដែលក្រោមសម្ពាធនៃសេដ្ឋកិច្ចដូចខ្ញុំប៉ុន្តែខ្ញុំបានទោះបីយ៉ាងណាខ្ញុំបានទៅចែកវគ្គទី2ច្រើននិយាយអំពីការប្រឈមដែលតាក់ទិនទៅនឹងសម្ពាធនយោបាយណានៅក្នុងប្រទេសនៅក្នុងរបបដឹកការនោះសម្ពាធនយោបាយនោះវាតាក់ទិននឹងប្រជាប្រដ្ឋនៅក្នុងស្រុកឬក៏កម្លាំងនយោបាយនានានៅក្នុងស្រុកកម្លាំងកងកម្លាំងប្រពុតនានានៅក្នុងស្រុកដែលគេមិនជប់គ្រប់គ្រងណាគេជប់គ្រប់គ្រងហើយគេ
ដកការដែលស្មោះស្ម័គ្រគ្រប់គ្រងរបបមេដឹកនាំបដិការហ្នឹងទៅគេមកធ្វើការនឹងបះបោតវ៉ាដោយសន្តិវិធីដើម្បីទម្លាក់មេដឹកនាំបដិការគេរកឃើញកើតមានណាកើតមានច្រើនហើយកើតនឹងភាពជោគជ័យនឹងគេច្រើនឃើញនៅក្នុងគេហៅថាលោកទី3លោកទី3នេះគឺថាក្នុងលំដាប់ទី3នៃប្រជាធិបតេយ្យឧបនាយកម្មនឹងគឺថាក្នុង1974ដល់1999នេះឯងប៉ុន្តែក្រោយមកក៏ឃើញមានការផ្លាស់ប្ដូរដកមេដឹកនាំផ្ដាច់ការនឹងច្រើនប៉ុន្តែទោះបីយ៉ាងណាมันអាចធ្វើឲ្យមានការប្រែប្រួលរបបផ្ដាច់ការនឹងឲ្យទៅជារបបប្រជាធិបតេយ្យនឹងបានត្រឹមត្រូវជាពិសេសក្រោយតាំងពី2000ឆ្នាំ2010 2014នេះណាគេរកឃើញមានការពិបាកក្នុងការធ្វើឲ្យរបបនឹងឲ្យបានខ្លាចជារបបជាតិតៃលឿនណាទោះបីបានទម្លាក់មេដឹកនាំបដិការក៏ដោយឥឡូវនេះខ្ញុំងាកមកមើលពីការប្រជុំមួយទៀតនៃរបបបដិការមេដឹកនាំបដិការតាក់ទិនទៅនឹងសម្ពាធនយោបាយសម្ពាធសេដ្ឋកិច្ចនេះខ្ញុំចង់និយាយពីរបបបដិការមេដឹកនាំបដិការមែនតើគាត់ខ្វះភាពស្របច្បាប់ណាភាពស្របច្បាប់មានការទទួលស្គាល់មានការគ្រប់គ្រងពីប្រជាពលរដ្ឋមកពេញលេញហើយគាត់ចង់គឺថាការពីអំណាចរក្សាអំណាចដណ្ដើមអំណាចណាដោយកម្លាំងណាអញ្ចឹងហើយវាខ្វះភាពស្របច្បាប់ដែលធ្វើទៅតាមដំណើរនៃគោលការណ៍ប្រជាធិបតេយ្យការគ្រប់សិទ្ធិមនុស្សការបោះឆ្នោតមួយត្រឹមត្រូវគឺថាគាត់ជ្រើសរើសបែបហ្នឹងទេគឺថាគាត់ប្រើប្រាស់កម្លាំងគាត់ពីខ្វះប្រាស់កម្លាំងដើម្បីរក្សាអំណាចការពីអំណាចដណ្ដើមអំណាចហ្នឹងគឺថាធ្វើឲ្យគាត់ខ្វះភាពស្របច្បាប់អញ្ចឹងគាត់ពេលខ្លះប្រទេសដែលប្រកាន់របបផ្ដាច់ការមានមេដឹកនាំផ្ដាច់ការហ្នឹងគាត់បែរទៅជាខិតខំណាដើម្បីបង្កើនភាពស្របច្បាប់ហ្នឹងឲ្យបាននេះហ្នឹងគឺថាទៅយកវិស័យសេដ្ឋកិច្ចណាការអភិវឌ្ឍឬក៏ការអភិវឌ្ឍឲ្យមានតាមបែបគេហៅថាទំនើបនីតិកម្ម modernization ណាតាមពិតរឿងអស់នេះវាកើតនៅទសវត្ស60មកម្លេះប៉ុន្តែនៅសម័យនេះក៏អញ្ចឹងដែរគឺថា classic ហ្នឹងគឺថាមេដឹកនាំរបបផ្ដាច់ការហ្នឹងងាកមកប្រើគោលនយោបាយរបៀបឲ្យឃើញមានការវិវត្តមានទំនើបនីតិកម្មណាទំនើបនីតិកម្មហ្នឹងគឺថាឲ្យឃើញថានៅក្នុងទីក្រុងណាមានផ្លូវមានអាគារខ្ពស់ខ្ពស់ឲ្យគេឃើញទៅថាប្រជារាស្ត្រនៅក្នុងស្រុកហ្នឹងទទួលស្គាល់អស្ចារ្យឲ្យអ្នកខាងក្រៅហ្នឹងគេថាមើលឃើញថាអូគេថារូបភាពនៃការវិវត្តទំនើបនីតិកម្មហ្នឹងកើតមាននៅក្នុងប្រទេសហ្នឹងគេថាការដឹកនាំនឹងវាត្រឹមត្រូវណាអញ្ចឹងទៅប៉ុន្តែវាអត់មានគេហៅថាចេរភាពมันមានការធានានៅបរិស្ថានមួយត្រឹមត្រូវការចែកផលនឹងឯត្រឹមត្រូវទេគឺថាយកបញ្ហាសន្តិសុខរបស់មនុស្សនឹងជាធំមនោទេណាយកឲ្យមនុស្សអាចទទួលបាននៅផលប្រយោជន៍នៃសេដ្ឋកិច្ចទំនើបនៃកម្មនឹងមានគេថាយកមកសម្រាប់តែការលំអឲ្យឃើញណាឲ្យឃើញរូបភាពពេលខ្លះគាត់មានធនធានទៅមានធនធានណាបានពុនបានអីលក់ធនធានធម្មជាតិទៅយកមកធ្វើការវិវត្តនៃកម្មប៉ុន្តែប្រទេសក្រីក្រក្រីក្រហើយរបបប្រជាការមានរឿងរបបប្រជាការនឹងមានជាប្រទេសក្រីក្រហើយដូចអាហ្វ្រិកនេះអីនឹងគេថាឬក៏នៅប្រទេសអាស៊ីមួយចំនួនហ្នឹងគឺអរ៉ុបនៅអាស៊ីផងដែរគឺថាប្រទេសក្រីក្រដែលមានមេដឹកនាំប្រជាការរបបប្រជាការហ្នឹងគឺថាទៅខ្ចីលុយប៉ុន្តែវាបញ្ហាការខ្ចីលុយជ័យហ្នឹងគឺថាមេដឹកនាំប្រជាការរបបប្រជាការហ្នឹងគឺថាប
ពិបាកណាស់នឹងខ្ចីលុយបានការគ្រប់គ្រងពីប្រទេសលោកសេរីពីប្រទេសដែលគេប្រកាន់របបប្រជាធិបតេយ្យត្រឹមត្រូវមានការវិវត្តរុងរឿងអីហ្នឹងគេថាគេមិនឲ្យលុយខ្ចីទេបើចង្ការគេដាក់ទណ្ឌកម្មទៀតណាគេមិនទុកចិត្តមិនឲ្យលុយខ្ចីហើយគេចង្ការគេដាក់ទណ្ឌកម្មទៀតហើយអញ្ចឹងទៅគេក៏ពួកមេដឹកនាំផ្ដាច់ការរបបផ្ដាច់ការហ្នឹងក៏ទៅខ្ចីលុយណាក្រុមគ្នាប្រទេសខ្លួនឯងហ្នឹងឯប្រទេសដែលជាផ្ដាច់ការខ្លួនហ្នឹងដែលជាមិត្តភក្តិដែលជារបបផ្ដាច់ការដែរតាមពិតទៅទំហំនៃសេដ្ឋកិច្ចនៃក្រមសម្ព័ន្ធប្រទេសនៃរបបផ្ដាច់ការហ្នឹងมันតូចទេសម័យបច្ចុប្បន្ននេះណាពីដើមមកมันពួកគេមានទំហំសេដ្ឋកិច្ចតិចតួចទេនៅសតវត្សទី20ឬក៏ដើមសតវត្សទី21ប៉ុន្តែចុងសតវត្សទី20ហ្នឹងព្រោះតែឥឡូវនេះគឺថាពួកគេមានទំហំសេដ្ឋកិច្ចធំណាស់នៅក្នុងចំណោមប្រទេសផ្ដាច់ការហ្នឹងពីតាមគេសិក្សាគេថារកឃើញប្រហែលជាជាង 30% ហ្នឹងគឺថា 1/3 នៃ GDP ពិភពលោកហ្នឹងគឺថាក្រុមប្រទេសនៃរបបផ្ដាច់ការហ្នឹងគឺថាមានទំហំសេដ្ឋកិច្ចប៉ុណ្ណឹងអញ្ចឹងប្រទេសក្នុងចំណោមហ្នឹងវាមានប្រទេសខ្លះវាមានណាក៏ទៅងើបរស់តែថាធ្វើពាណិជ្ជកម្មអីទៅជោគជ័យជាមួយប្រទេសលោកសេរីទៅគឺថាមានលុយមានកាក់អញ្ចឹងទៅច្រើនណាហើយក៏ទៅយកលុយហ្នឹងទៅជួយនៅក្នុងរបបផ្ដាច់ការដែលមកគ្រប់គ្រងគោលនយោបាយរបស់ខ្លួនអញ្ចឹងទៅប្រទេសដែលខ្សត់ខ្សោយហើយកាន់របបផ្ដាច់ការហ្នឹងក៏ធ្លាក់នៅក្នុងអន្តៈណាអន្តៈហ្នឹងគឺថាស្ថិតនៅក្នុងគេហៅថាបំណុលទៅលើប្រទេសផ្ដាច់ការមួយទៀតដែលប្រទេសធំហ្នឹងណាមានលុយមានកាក់ច្រើនការជាប់ទៅអន្តៈនៅក្នុងអន្តៈនេះគេថាវាជារឿងមួយដែលគឺថាមែនទែនសម្ព័ន្ធនៃរបបផ្ដាច់ការហ្នឹងវាអត់មានការចងគ្នាតាមបែបគេហៅថាការយល់យោគការសហការគ្នាអីទេมันមានទេมันដូចការចងសម្ព័ន្ធបែបផ្ដាច់ការនៅមុននៅក្នុងសម័យសង្គ្រាមតិចដូចជានៅពេលប្លុកកុម្មុយនីសមែនទែនគេចងគ្នាដោយមនុស្សកុម្មុយនីសអញ្ចឹងគេមានការយល់យោគគ្នាការធ្វើសេដ្ឋកិច្ចពាណិជ្ជកម្មមានការយល់យោគប្រទេសអ្នកមានជួយអ្នកក្រអញ្ចឹងទៅបានខ្លះប៉ុន្តែនៅក្នុងដំណើរនៃមូលធននិយមនេះប្រទេសអ្នកមាននៃរបបផ្ដាច់ការហ្នឹងពួកគេមិនដែលយកបញ្ហានៃការជួយអីចឹងទេគេយកតែរឿងលក្ខខណ្ឌនៃផលចំណេញពីព្រោះថាភាគច្រើនវាមានទំហំរបៀបធ្វើការហ្នឹងខុសគ្នាទៀតរបបផ្ដាច់ការខ្លះហ្នឹងគាត់យករបៀបដំណើរការមូលធនហ្នឹងគឺថានាយទុនទាំងអស់មនុស្សដែលកាន់កិច្ចការរកស៊ីពាណិជ្ជកម្មធុរកិច្ចអីហ្នឹងគឺថាវាតាក់ទងជាមួយរដ្ឋជាមួយនឹងបាក់របស់រដ្ឋឬក៏រដ្ឋតែម្ដងដែលជាអ្នកកាន់កាប់ណាដូចជាប្រទេសចិនណាហើយប្រទេសខ្លះឯក្រិចក្រដែលកាន់បបច្ចាហ្នឹងគឺនាយទុនហ្នឹងគេវាបងប្អូនបាក់ពួកខ្លួនឯងហ្នឹងទៅណាក្រុមគ្រួសារខ្លួនឯងហ្នឹងទៅឯកជនហ្នឹងទៅអ្នកណាដែលស្ថិតនៅក្នុងគេហៅ kleptocracy ណានៅក្នុង kleptocracy បាននេះថាក្រុមបាក់ពួកនៃរបបកាន់អំណាចហ្នឹងគេថាជាអ្នកដែលធ្វើកិច្ចការរស់ស៊ីការរស់ស៊ីពួកគេគឺថាមានបញ្ហាមិនគ្រប់តាមសណ្ដាប់ធ្នាប់នៃគេហៅថារបៀបរស់ស៊ីពាណិជ្ជកម្មមួយត្រឹមត្រូវទេគឺថាឆក់កដៀតយកការចំណេញគឺថាយកការចំណេញលឿនណាហើយបើថាបុកជាប់បើថាកម្ចីអីហ្នឹងគឺថាមិនមានការយល់យោគទេការប្រាក់ហ្នឹងខ្ពស់ខ្ពស់ណាណាប្រទេសក្រិចក្រដែលកាន់របបអាចការនេះវាគ្មានជំរឿដែលទៅខ្ចីប្រទេសគេអ្នកមានគេមានការប្រាក់តិចតួចហ្នឹងគឺថាខ្ចីគេមិនបានគេឲ្យគេដាក់ទណ្ឌកម្មគេអីចឹងទៅ
ចឹងទៅគេប្រទេសដែលបបដាច់ការហ្នឹងដែលមានលុយមានកាក់ខ្លះហ្នឹងគឺថាដាក់លក្ខខណ្ឌណាកម្ចីគឺថាការប្រាក់ហ្នឹងខ្ពស់ការប្រាក់ហ្នឹងគឺថាត្រូវតែសងទៀតណាបើមិនសងគឺថាមានលក្ខខណ្ឌទៅយកធនធានធម្មជាតិរបស់ប្រទេសនោះឬក៏មិនចឹងទេលក់គម្រោងនឹងឲ្យទៅអ្នកឲ្យខ្ចីនឹងវិញណាទៅចាំចំណុលវិញណាដូចជាប្រទេសស្លែងកានឹងគឺថាពេលគម្រោងជ័យមកធ្វើផែនឹងគឺថាពេលរស៊ីមកកើតជាទៅជ័យមកដើម្បីបង្ហាញរូបភាពណានៃការមានផែធំអីចឹងទៅនៅក្នុងតំបន់អីចឹងទៅរស៊ីមិនចំណេញទៅក៏លក់អាផែនឹងឲ្យគម្រោងផែនឹងឲ្យទៅមកចាំដល់វិញតែប្រទេសចិននឹងវិញចឹងទៅវាទៅជាជាប់អំណុលជាប់អំណុលកាន់តែជ្រៅជ្រៅទៅមិនត្រឹមតែការប្រាក់លក់គម្រោងនឹងចេញណាហើយវាប៉ះពាល់នឹងដីធ្លីជាប្រវត្តិរស់នៅទីនោះទៀតទៅនឹងដែលជាអន្តៈនៃកម្ចីនេះឯងហើយពួកគេអន្តៈមួយទៀតគឺថាពេលមានតំណែងតំណងរស៊ីពាណិជ្ជកម្មជាមួយគ្នានឹងភាគច្រើនគឺថាគេបានលងទៅក្នុងអំពើពុកលួយពីព្រោះថាសំទុះមុនខ្ញុំនិយាយពុកលួយមួយទៀតគឺថាលក្ខខណ្ឌមួយទៀតអ្នកផ្ដាច់អានេះប្រទេសដែលផ្ដាច់ការដែលមានលុយកាក់ច្រើនហ្នឹងច្រើនឲ្យជាលក្ខខណ្ឌណាពេលឲ្យគម្រោងឲ្យអីមកឲ្យលុយកាក់មកហ្នឹងលក្ខខណ្ឌដែលនេះគឺថាមិនមែនតែលក្ខខណ្ឌរឿងតែនយោបាយគឺលក្ខខណ្ឌរឿងការងារទៀតគឺថាត្រូវឲ្យមនុស្សគេណាពីប្រទេសគេហ្នឹងមកធ្វើគម្រោងហ្នឹងណាតាំងពីកម្មកជំនាញអីមកគឺថាពេញប្រទេសហ្នឹងយកមកធ្វើការឲ្យអ្នកម្ចាស់ស្រុកអ្នកដែលជាហៅថាជាគោលបំណុលហ្នឹងគឺថាមិនមានមនុស្សដែលធ្វើការសំខាន់ៗនៅក្នុងគម្រោងនេះតិចតួចណាស់បានធ្វើជាកម្មករតូចតាចឹងទៅហើយចឹងទៅប្រទេសហ្នឹងដាក់លក្ខខណ្ឌគឺថាយកប្រជាប្រដ្ឋគេហ្នឹងដឹកមកយកមកធ្វើការហ្នឹងទៅណាជំនាញតិចតួចហ្នឹងក៏ធ្វើដែរណាធ្វើខ្នល់ធ្វើស្ពានធ្វើអីនេះយើងមើលចោះឃើញណាដែលមានប្រជាប្រដ្ឋគេហ្នឹងមកចឹងនឹងជាលក្ខខណ្ឌណាមិនមែនដូចប្រទេសលោកសេរីប្រទេសលោកនេះទេគឺថាគេចឹងចឹងគេជួយតអ្នកជំនាញអីចឹងទៅប៉ុន្តែឲ្យលោកអ្នកជំនាញធំធំទៅប៉ុន្តែឲ្យកម្មករអីមុំនឹងគេប្រើអ្នកស្រុកនៅក្នុងស្រុកហ្នឹងទៅហើយជំនាញខ្លះហ្នឹងយកមកហ្នឹងគម្រោងហ្នឹងគឺថាយកមកហ្នឹងគ្មានគុណភាពគ្មានអីចឹងទៅត្រូវតែទទួលយកណាមិនអាចគ្មានជំរឹះហើយក៏មានលក្ខខណ្ឌរឿងនយោបាយទៀតមិនមែនអត់លក្ខខណ្ឌនយោបាយទេបើទោះបីអត់ទៅសេះនៅក្នុងអាគម្រោងគេប្រំប្រែងហ្នឹងគឺថាមានណាត្រូវតែគ្រប់គ្រងនយោបាយការបរទេសប្រទេសគេណាមិនមានការទៅប្រឆាំងចិត្តសេកថាគ្រប់គ្រងអញ្ចឹងទៅណាគេថាគេថាជាលក្ខខណ្ឌខាងនយោបាយហ្នឹងគឺថាมันអាចប្រឆាំងនឹងម្ចាស់អំណាចនៃរបបផ្ដាច់ការហ្នឹងទេគេថាត្រូវតែគ្រប់គ្រងត្រូវតែហៃអើជាមួយគ្នាណានៅក្នុងវេទិកាអន្តរជាតិធំធំហ្នឹងការពៀផលទៅថាផលប្រយោជន៍នៃម្ចាស់បំណុលហ្នឹងគឺថាมันអាចបញ្ចេញមតិអីតបថាពីព្រោះរបបដាច់ការហ្នឹងគេមិនអោយមានការបញ្ចេញមតិទីទានគេទេមិនអោយហ្មងគេថាគេយកអាមុខមាត់គេអាស្អីស្អីគេហ្នឹងធំណាគេមិនអោយទីទានគេមិនអោយគេហៅថាតតាំងទៅចេញដេញដោមួយគេបានទេត្រូវតែគោរពឲ្យតើតាមម្ចាស់បំណុលហ្នឹងនេះជាបញ្ហារឿងដែលទឹកទាំងនោះអន្តៈដែលខ្ញុំនិយាយហ្នឹងគឺថាមួយទៀតហ្នឹងគឺបើកពុកលួយដោយថាអ្នកដែលរកស៊ីនៅក្នុងប្រទេសក្នុងចំណោមប្រទេសផ្ដាច់ការហ្នឹងភាគច្រើនគឺគ្មានសណ្ដាប់ធ្នាប់នៃរបៀបរកស៊ីពាណិជ្ជកម្មទេគឺថាក្រុមអ្នករកស៊ីខ្លះហ្នឹងគឺ
ជាមនុស្សរបស់រដ្ឋណាក្រុមអ្នករស់ស៊ីខ្លះដែលជាគេហៅថានាយទុនធំធំហ្នឹងជាមនុស្សរបស់ក្រុមគ្រួសារខ្លួនជាមនុស្សរបស់គេហៅក្រុមក្នុងក្រុមក្លឹបក្លឹបតុកស៊ីណាខ្លួនហើយប៉ពួកខ្លួនឯងហ្នឹងហើយរស់ស៊ីហ្នឹងគេថាមានការរស់ស៊ីតែរកគេហៅថាការចំណេញហ្នឹងតែរយៈពេលខ្លីឯងសុបប៉ាន់គ្នាណាទិញដីទិញអ្វីណាធនធានរ៉ែធនធានអីហ្នឹងគឺថាយកមកឈ្នះដៃយកមកចំណេញណាអាចបានចំណេញឬក៏បើកកាស៊ីណូរកស៊ីដែលវាហៅថាជួនកាលហ្នឹងក្រុមហ្នឹងក៏មិនមែនជាឯកជនហ្នឹងវាគេហៅថារបៀបគ្មានសណ្ដាប់ធ្នាប់ណាមកធ្វើការរកស៊ីហ្នឹងហើយយកការដែលសុបប៉ាន់ហ្នឹងជាធំណាការដែលគេហៅថា deal តកតងដែលរកស៊ីហ្នឹងគឺថារយៈពេលខ្លីណាផលប៉ះពាល់អីក៏មិនគិតដែរអញ្ចឹងលក្ខខណ្ឌអាការរកស៊ីហ្នឹងគឺលក្ខខណ្ឌធ្លាក់នៅក្នុងអន្តររបៀបនឹងពុករលួយហ្នឹងកាលណាស៊ីជ្រៅស៊ីរួងហើយធ្វើឲ្យប្រទេសហ្នឹងអាចមានជួបបញ្ហានៅបញ្ហាដំណោះខាងសង្គមសេដ្ឋកិច្ចពលអង្គពុករលួយវាអាចបង្កើតបញ្ហាឯងបញ្ហាច្រើននៅក្នុងសង្គមនឹងឲ្យពិធីឲ្យប្រជាប្រដ្ឋក្នុងស្រុកហ្នឹងមិនសប្បាយចិត្តណាហើយមកតែថាមានការរកស៊ីដែលមើលទៅវាអាក្រក់មើលទៅថាមិនមែនជារឿងការចែកលែកក្នុងប្រជាប្រដ្ឋក្នុងស្រុកអ្នករស់ស៊ីនឹងបានត្រឹមត្រូវទេអញ្ចឹងហើយនេះជារបៀបរស់ស៊ីនៃក្រមសម្ព័ន្ធផ្ដាច់ការហ្នឹងគឺថាមានបញ្ហាតែម្ដងព្រោះថាគ្មានច្បាប់ទម្លាប់ដែលត្រឹមត្រូវគ្មានគោលការណ៍ត្រឹមត្រូវគឺថាយកមកកេងប្រវ័ញ្ចយកមកចំណេញរយៈពេលខ្លីហ្នឹងធ្វើឲ្យខាន់តែបានហើយហើយបបផ្ដាច់ការហ្នឹងគឺថាបណ្ដាបណ្ដាហ្នឹងគឺថាបញ្ហាការគ្រប់គ្រងខាងសេដ្ឋកិច្ចហ្នឹងគឺថានឹងទទួលទណ្ឌកម្មនឹងដកការគ្រប់គ្រងហើយពេលខ្លះហ្នឹងគឺថាអាការគ្រប់គ្រងខ្លះគេហៅថាពង្រឹងសមត្ថភាពឲ្យហ្នឹងគឺថាដល់ពីលោកខាងលិចពីគេហៅស្ថាប័នអន្តរជាតិធំៗដើម្បីឲ្យយើងមានសមត្ថភាពអាចធ្វើពាណិជ្ជកម្មធ្វើកិច្ចការរស់ស៊ីទូរគិច្ចអីនឹងបានជោគជ័យហ្នឹងគេថាមានការដកការគ្រប់គ្រងហ្នឹងវាធ្វើឲ្យឲ្យរបបហ្នឹងកាន់តែទន់ខ្សោយតែគ្មានមន្ត្រីគ្មានអ្នករស់ស៊ីដែលត្រឹមត្រូវនៅក្នុងស្តង់ដារមួយអន្តរជាតិដែលគេទទួលស្គាល់ណាការរស់ស៊ីមួយដែលមានតម្លាភាពមានគណនេយ្យភាពដែលគេអាចទទួលយកបានណាដែលធ្វើឲ្យសេដ្ឋកិច្ចហ្នឹងមានស្ថិរភាពយូរអង្វែងហ្នឹងគេថាគ្មានទេគេថាយកថារស់ស៊ីទៅរបៀបឃើញចំណេញណាចំណេញគឺថាវាមិនបានផលទេប្រទេសខ្លះហ្នឹងវារបបផ្ដាច់ការវាខ្លាតទៅវាមានតំណែងតំណងរៀងនេតុនហើយនឹងរត់នឹងបាក់អីចឹងទៅវាធ្វើឲ្យផលចំណេញនឹងបានទៅរត់ដែរប៉ុន្តែប្រទេសផ្ដាច់ការខ្លះដែលវាក្រិចក្រតូចហើយដែលมันមានកម្លាំងរត់រឹងមាំគ្រប់គ្រាន់នឹងគឺថាបដោយឲ្យទៅក្រុមគ្រួសារណាដែលជានេតុនអ្នករស់ស៊ីនឹងជាអ្នកកេងប្រវ័ញ្ចចឹងទៅហើយចឹងទៅការបែងចែកផលនឹងមិនត្រឹមត្រូវចឹងហើយនេះជាវិបត្តិមួយដែលកើតឡើងចំពោះនៃឬក៏ការប្រឈមរបស់ទៅលើរបាយការណ៍ដែលធ្វើឲ្យបបដាច់ការនឹងការតុនខ្សោយទៅក្នុងខ្សោយទៅអាចទៅជាវិបត្តិអាកណាវិបត្តិវាអាចធ្វើឲ្យរបបនឹងអាចដួលរលំផងដែរហើយឬក៏អំណាចនឹងត្រូវបាត់បង់បាទនេះជាការប្រឈមហើយមិនអាចបបាក់កិច្ចពីស្ថានភាពនឹងបើរបបដាច់ការមេដឹកនាំផ្ដាច់ការនឹងគឺថាធ្វើដំណើរទៅតាមបែបមួយដែល
ដែលយកផ្លូវនៃការដែលមិនឲ្យមានគេហៅថារបៀបធ្វើកិច្ចការរោស៊ីមានលក្ខណៈឯករាជ្យហើយអាចតំណាក់តំណងបានគ្រប់នៃសម្ព័ន្ធមិត្តគ្រប់នេះគ្រប់ទំបីតលោកខាងលិចប្រទេសនានាទាំងអស់ដែលគេអាចធ្វើការបានគេយកការគោរពតាមគោលការណ៍តាមអភិបាលកិច្ចការគោរពសិទ្ធិមនុស្សបរិស្ថានត្រឹមត្រូវនឹងគឺថាការជ្រើសរើសយករបៀបគេហៅថាការធ្វើសកម្មភាពសេដ្ឋកិច្ចដោយគិតទៅពីចំណេញហើយទៅសម្រាប់ទៅផ្នែកពួកខ្លួនគឺថានឹងហើយជាបញ្ហាដែលធ្វើឲ្យមានវិបត្តិហើយមានការបាត់បង់អញ្ចឹងទៅរបបដឹកការប្រហែលជាចុងក្រោយទាំងសេដ្ឋកិច្ចទាំងនយោបាយគឺថានឹងប្រឈមហើយមិនអាចគេចផុតបានទេហើយធ្វើឲ្យរបបមានដំណំដឹកការនឹងបាត់បង់អំណាចឬក៏អំណាចរបស់ខ្លួននឹងត្រូវបានគេរំលំឬក៏គេត្រូវដកហូតចេញចឹងហើយអញ្ចឹងនេះជាការសិក្សាដែលគេរកឃើញនៅក្នុងនៅក្នុងទស្សនាបដីវិជាតបតៃដែលខ្ញុំបានអាននេះបាទហើយសូមចប់តែម្នេះហើយសង្ឃឹមជួបគ្នានៅសប្តាហ៍ក្រោយទៀតនៅចែកគ្នាអំពីរឿងការរកឃើញថ្មីថ្មីណាដែលពីវិជាសាស្ត្រនយោបាយការវិជាតបតៃអបារកិច្ចអីហ្នឹងមាននេះខ្ញុំអាចអានឃើញមានអត្ថបទល្អៗខ្ញុំមកចែកភាសាជាមួយអស់លោកស្រីនៅសប្តាហ៍ក្រោយទៀតសូមអរគុណសូមជម្រាបលាជួបគ្នានៅសប្តាហ៍ក្រោយទៀតប្រជាប្រុសស្រីតាពាកសំដីដែលបានសន្យាបើឃើញមានខ្វាំងចន្លងខំហ្វ្រែលស្មាក់ស្មោះផ្ដល់មតិហានខ្លាបើឃើញមានខ្វាំងចន្លងខំហ្វ្រែលស្មាក់ស្មោះផ្ដល់មតិហានខ្លារួមសាងក្បួនច្បាប់មកតម្រាឲ្យល្អថ្លៃថ្លាសុខិតធានារួមសាងក្បួនច្បាប់តម្រាឲ្យល្អថ្លៃថ្លាសុខិតធានារួមត្រួតប្រជាធិបតេយ្យដែលផ្ដល់សេរីដល់អង្គប្រជាគាំទ្រប្រជាធិបតេយ្យដែលប្រើសេរីដល់អង្គប្រជាសម្រាប់ចិត្តរួមទាំងអស់គ្នាជាតិនិងប្រជារុងរឿងទៅអើយសម្រាប់ចិត្តរួមទាំងអស់គ្នាជាតិនិងប្រជារុងរឿងទៅ